ជំរាបសួរបងប្អូនជនរួមជាទីគោរពថ្ងៃនេះគឺជាថ្ងៃច័ន្ទ11កើតខែមករាឆ្នាំមកម៉ែសប្បសៈពុទ្ធសករាជ2565ត្រូវនឹងថ្ងៃទី21ខែធ្នូគ្រិស្តសករាជ2019នៅពេលនេះនាងខ្ញុំរស់ស្មារីយ៉ាសូមអញ្ជើញបងប្អូនជនរួមជាតិតាមដានទស្សនាព័ត៌មានសង្ខេបដែលមានជាបន្តបន្ទាប់ដោយតទៅប្រាយយន្តការតុលាការធ្វើបាបប្រឆាំងមិនបានធ្វើឲ្យក្រុមនេះបាត់បង់ប្រជាប្រិយភាពឡើយបងប្អូនជនរួមជាទីមេត្រី បយន្តបវិភាននៃគេហទំព័រថ្មីៗបានចុះផ្សាយដឹងថាពី3អាណត្តិចុងក្រោយនេះការប្រគល់ប្រជែងខាងនយោបាយនៃកម្ពុជារបស់បង្ហាញឲ្យឃើញថាមានភាពសកម្មនិងតានតឹងគួរឲ្យកត់សម្គាល់ដើម្បីប្រឈមទៅនឹងភាពតានតឹងនេះគូប្រជែងនីមួយៗបានប្រើប្រាស់អលទ្ធភាពនិងសក្តានុពលដែលខ្លួនមានទោះបីជាល្អឬមិនល្អក៏ដោយចំពោះបកប្រឆាំងជារឿយៗត្រូវគេចោទថាបានញុះញង់ឲ្យមានចលាចលតាមរយៈរូបភាពបាតកម្ម ឬកົບកម្មនឹងរារាំងមិនឲ្យមានការផ្ដោតជំនួយមកកម្ពុជាដើម្បីដាក់សម្ពាធលើរដ្ឋាភិបាលឬបកកាន់អំណាចចំណែកឯបកកាន់អំណាចវិញក៏ត្រូវគេចោទថាបានប្រើប្រាស់អំណាចរដ្ឋអាជ្ញាធរនគរបាលយោធានិងជាពិសេសតុលាការដើម្បីពង្រឹងអំណាចរបស់ខ្លួននិងទប់ស្កាត់ប្រជាប្រិយភាពរបស់បកប្រឆាំងឬអ្នកតវ៉ាផ្សេងៗតើការប្រើប្រាស់យន្តការតុលាការនេះពិតជាបានកាត់បន្ថយប្រជាប្រិយភាពរបស់បកប្រឆាំងមែនឬយ៉ាងណា បទវិភាគនៃគេហទំព័រថ្មីៗដដែលនេះបានលើកឡើងឲ្យដឹងទៀតថាការប្រើប្រាស់យន្តការតុលាការដើម្បីទប់ស្កាត់សកម្មភាពនេះធ្លោឬកាត់បន្ថយប្រជាប្រិយភាពរបស់បកប្រឆាំងនេះត្រូវបានគេមើលឃើញថារដ្ឋាភិបាលឬបកកាន់អំណាចបានប្រើប្រាស់ជាបន្តបន្ទាប់មកហើយរហូតមកដល់ពេលនេះប៉ុន្តែវាហាក់ដូចជាគ្មានប្រសិទ្ធភាពទេផ្ទុយទៅវិញទង្វើនេះត្រូវរងការរិះគន់យ៉ាងដំណំពីសាធារណមតិជាតិនិងអន្តរជាតិទាំងកម្រិតរដ្ឋាភិបាលនិងសង្
ចំពោះការប្រឆាំងវិញការប្រឆាំងវិញបានចោះឥតឈប់ឈរឯប្រជាប្រិយភាពរបស់បកប្រឆាំងវិញចេះតែការឡើងជាបន្តបន្ទាប់ជាក់ស្ដែងក្នុងអនាគតទី5នេះបកកាន់អំណាចបានបាត់បង់ការគ្រប់គ្រងរបស់ខ្លួនរហូតដល់ជាង 20 អំណាចហាក់ដូចជាមិនទទួលបានផលវិជ្ជមានទេធ្វើបបកកាន់អំណាចអាចទប់ស្កាត់រារាំងមេបៈឬសកម្មជនមួយចំនួនតូចរបស់គណៈបកប្រឆាំងបានមែនប៉ុន្តែរូបភាពនេះវាកាន់តែដុតរោនិងជំរុញឆន្ទៈអ្នកគ្រប់គ្រងបកប្រឆាំងឲ្យកាន់តែមោះមុតថែមទៀតក្នុងការតស៊ូមតិឬការតវ៉ាផ្សេងផ្សេងលើពីនេះទៀតឆ្លងតាមអតិពលរាដាប្រជាពលរដ្ឋខ្មែរជាច្រើនអ្នកដែលធ្លាប់រងគ្រោះដោយសារអំពើអយុត្តិធម៌របស់តុលាការនោះ ក៏កាន់តែមិនពេញចិត្តរដ្ឋាភិបាលឬបកកាន់អំណាចដែរមូលហេតុនេះហើយដែលរួមចំណែកយ៉ាងសំខាន់ក្នុងការធ្វើឲ្យប្រជាប្រិយភាពរបស់រដ្ឋាភិបាលឬបកកាន់អំណាចចិត្តបន្តធ្លាក់ចុះឥតឈប់ឈរបើទោះបីជាយ៉ាងនេះក៏ដោយក៏គេនៅតែសង្កេតឃើញថាការប្រើប្រាស់យន្តការតុលាការដើម្បីរារាំងឬទប់ស្កាត់សកម្មភាពដូចធ្លោឬកាត់បន្ថយប្រជាប្រិយភាពរបស់បកប្រឆាំងនៅតែត្រូវបានរដ្ឋាភិបាលកំពុងប្រើយ៉ាងពេញនិយមនៅឡើយហេតុ
ដែលបណ្ដាលមកពីការមិនបានសិក្សាស្រាវជ្រាវពីផលអវិជ្ជមានរបស់វាគ្មានជំរឿសផ្សេងឬវិជាវិធីដែលងាយស្រួលប្រើជាងគេជាការឆ្លើយតបទៅនឹងការលើកឡើងខាងលើជារឿយៗគេតែងតែលើមន្ត្រីរដ្ឋាភិបាលឬបកកណ្ដាលអំណាចបានប្រតិកម្មថា ការចោទប្រកាន់នានាតេតតន្តនឹងការប្រាស្រ័យយន្តការតុលាការដើម្បីរៀបរៀងឬទប់ស្កាត់សកម្មភាពលេចធ្លោឬកាត់បន្ថយប្រជាប្រិយភាពរបស់បកប្រឆាំងនោះគឺជាការចោទប្រកាន់ដោយគ្មានភស្តុតាងគ្រប់គ្រាន់ដោយអគតិនិងមានទំនោរទៅរកទឡ័យកម្មបែបនយោបាយផ្ទុយទៅវិញពួកគេបានអះអាងថារឿងរ៉ាវតេតតន្តនឹងការចាប់ខ្លួនសកម្មជនរបស់បកប្រឆាំងកន្លងមកសុទ្ធតែបានធ្វើឡើងក្នុងយុត្តាធិការរបស់តុលាការ ព្រមទាំងសុទ្ធតែស្របតាមអង្គហេតុអង្គច្បាប់និងនីតិវិធីច្បាប់របស់តុលាការវាមិនតាក់ទងទៅនឹងអំណាចនីតិប្រតិបត្តិទេទោះបីជាយ៉ាងណាក៏ដោយក៏ប្រព័ន្ធយុត្តិធម៌ឬតុលាការកម្ពុជាត្រូវបានគេចោទថាមិនឯករាជ្យធ្វើអ្វីៗតាមតែការបញ្ជារបស់អ្នកនយោបាយហើយការកាត់ក្តីលំអៀងទៅរកអ្នកធំនិងអ្នកមានលុយលើពីនេះទៀតប្រព័ន្ធច្បាប់របស់កម្ពុជាក៏មិនទាន់បានបែងចែកច្បាស់លាស់អំពីទោសនយោបាយនិងទោសដទៃដែរហេតុនេះ ប្រសិនបើរដ្ឋាភិបាលឬបកកាន់អំណាចនៅតែបន្តប្រើប្រាស់យន្តការតុលាការដើម្បីដាក់សម្ពាធរារាំងឬទប់ស្កាត់សកម្មភាពលេចធ្លោឬកាត់បន្ថយប្រជាប្រិយភាពរបស់បកប្រឆាំងនោះ
miễn này thá. Bà chế bà dịp hiệp nâng ca quâm trò rộng bọc luôn, nên ta bằng tỏ thẻ chốc bằng thaym tiệt. Sau bằng chạy phong đại thá. Bà dương tán tâm bọc Facebook lời ca rộng bọc lô xóm rèn xí bà thiên cân nạp bạ xong cửu chết cộng bàn bằng hai ơi khuyên thá. Thu bấy chì miền ca thơ báp bằng đình lộ chênh bì rò xa phía tăng bì ảnh nạ tìm mùi mô cỏ đói. Có chùm nôn đồng nà riêng bạc bà chán, rộng bọc đạch ca khổng rò xa phía ca lái chì nệnh. Cứ ảnh nạ tìm mùi. Nếu không chắc nắm 1947 đồng, 1947, miền mùi nẹ cốt, cứ lục xóm ràng xỉ. Lục xóm ràng xỉ, trời kê bằng đánh chênh bì rõ xa phía chỉ lực tìm mùi này chắc nắm 1947. Anh nắm tỷ bí, không chắc nắm 1947 đồng, 2007, miền đập rằm nẹ chia xa mạng chất cân nạp bạc xóm ràng xỉ. Anh nắm tỷ bấy, không chắc nắm 2007 đồng, 2007, mọc phép bùa nẹ chia xa mạng chất cân nạp bạc xóm ràng xỉ. Lục xóm ràng xỉ, trở kẹp bằng đánh chính bì rõ xa phía chỉ lợi tì bình này chẳng bì bòn bàm đọc bì bòn bàm mùi. Anh nắp tì bốn, khổng chẳng bì bòn bàm bày đọc bì bòn đọc bấy, mọc phê bàm bùa nẹ chìa xa mạng chìa cân nạp bạc xóm đen xí nâng cân nạp bạc sất mạng nụ. Lột xóm đen xí trở kẹp bằng đánh chính bì rõ xa phía chỉ lợi tì bấy này chẳng bì bòn bàm buồn. Anh nắp tì bàm, nâng khổng chẳng bì có trời kê bệnh đánh chính bì rõ xa phía chỉ lợi tì bốn này chẳng bì bốn đập làm nỉ. Lột xóm đen xí bật thiên cân nạp bạc xong cổ chết, bàn lực làng chỉ trông cỏi thá. Anh nắp tì bà mùi, khổng chẳng bì bốn đập làm bếch đọc bì bốn mập hay bấy, bà cổ chỗ bò trầm trời chiêng môn, giang tích học sập bây nẹ chỉ xa mạch chất cân nạp bạc xong cổ chết nằm bầy nôn một nơi cả phá phá đố, đài bà chìa bò rõ khám ai chọn bạn. Nì xó bình chạy thá. Cảm ơn các bạn đã theo dõi và hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Cảm ơn các bạn đã theo dõi và hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Cảm ơn các bạn đã theo dõi và hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Cảm ơn các bạn đã theo dõi và hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. กรมการเงินคณะกรรมการจุ่มปูเกจระบบคณะปะซองครูจิตได้บังการดำไปปีนั้นเนื่องจากเจ้าชะมวยในคณะปะประจิจนกัมพูชีแต่ตอนตนนั้นสกเรเปลี่ยนฉบับสหจิตกรมจุ๊บสหจิตนั้นส่งกุมสีเวอร์มนุนจูเพียกีคณะปะประจิจนกัมพูชีจำนายคณะปะประจิจนกัมพูชีมันตอนบังไฮสมาสเพียบในคณะกรรมการจุ่มปูเกจในลอยเตะกรมรองจูเพียกีเปียป้อนระบบคณะกรรมการจุ่มปูเกจระบบคณะปะซองครูจิตในปีนี้ ดับใบจ้องดอกบรรทัดเตี้ยปีเพียบมันปลอกกระไดในฉบับสหจิบดับใบยกเตยโจเจชมวยนักคณะปะประจิจนกัมพูชีกรมการเงินจุ่มปูเกตเพียกีคณะปะซองครูเจดามีสมาชิกเพียบมันไตรจุ่มเนียนในฉบับเตียงปรามรูปคือโลกสนใช้เนสไรก้าสวรรณรัตน์โลกโอจันเดตโลกไก่เพียรุ่มหนึ่งโลกฮีสุกเดตเกฮันตุมปออาศิสไรดาไดนี้มาบัญชีอ้อยดังตามระยะมันไตรจ้องขั้วคณะปะซองครูเจดโลกสนใช้อ้อยดังในไทยติดอัปรมบุญขายธนูแท้ กรมการเงินโลกกรงจูบสหจิบส่งกุ้มสีเวลองค์การอันตรายจิตข้างการเงินไฮไทยไอโลในจงไข่ธนูหรือดามไข่มากระชันปีป้อนรับประมุ่ยไฮกันลองมกโลกก็ทรมานตัวสำนักคลาคลาปีสหจิบได้โลกบรรทออท่ากายกายปลายสิกเรียบเปลี่ยนจุบแบบนี้เชื่อเรื่องจำบัดปรุจุบแบบนี้เหมือนบางการเปียกกรรมกอเตะการปิดไงที่ดับมวยไข่ธนูโลกฮอนไซน์บัญชีไอโลซอเคยเรียบจำองค์การคณะกรรมการมาติการจุ่มพวกเกตได้มีรอบมันตรีเปะป้อนเชี่ยประเทศ แต่ตอนตนเรื่องนี้ได้แนวเปลี่ยนคณะปะประจิจนกัมพูชีหลงส่งเอซานแท้โลกมันตอนบานดังปีสมาสเพียบในคณะกรรมการจุ่มปูเกจระบบคณะปะประจิจนกัมพูชีในลอยเตตัวจิบายนิกได้โลกท้าสกเรเปลี่ยนจุบับสเตปีสหจิตขมิ้นไอ้ได้เตะกายปลายจราหนุเตโปรรัฐพิบาลทั่วบ้านละออกรบและคณะเตะเฮยสกเรเปลี่ยนจุบับสเตปีสหจิต ตระมารถทับพิบาริบจำล้างตั้งปีชั้นปีปอนปรำใบดามีดับปรำปีจุ่มปุ๊กนังมวยร้อยมีตราเมียวิซาลเพียบกรอบนันดับเลือดสหกรีกฤษฐานนังจุนแต่งลายนัดได้สถานครสหกรีหรือกฤษฐานกรอบบัดปัญญาในฉบับสเตปิกางีสกเรย์เปลี่ยนฉบับนี้รองการีกลท่ามีแหลกคณะคลิปสังกัดดอสเซเรย์เพียบระบบกรรมกรนังสหจิตโดยปิกาอาอาระบบแนวนอนปีคณะปะประจิจนกัมพูชี อนุประเทศสมปองสหจิตประเจตปไตยกรรมกอกัดได้กัมพูชีโลกงอัตเตอร์อ่อยดังแท้สิกได้เปลี่ยนฉบับสเตปีสหจิตยังหายนะกระจายปลายมีตราเชียงดับได้จำนวนมันปรากฏได้ถูกอ่อยปะปอประยอยกรรมกอนั้นสหจิตโลกบรรทออแทนโลกมันเซมิจุ่มเนื้อแท้คณะกรรมการจุ่มปุ๊กเกจระบบคณะปะซองครูจิตไอแก่แปรเอาไว้บานอุเตประสันบากคณะปะประจิจนกัมพูชีมันเมียนชันเตะโครงการแก่แปรสิกได้เปลี่ยนฉบับนี้การปิดเปิดไม่ถมัยนี้
សហជីពកម្មករធំធំជាង20បានរួមគ្នាដាក់លិខិតទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដោយស្នើសុំជួបជាមួយនឹងដំណារាគណៈបពាជីជនកម្ពុជាដើម្បីពិភាក្សាពីបញ្ហាដែលជាកង្វល់របស់សហជីពប៉ុន្តែមកដល់ពេលនេះនៅមិនទាន់មានការឆ្លើយតបនៅឡើយអ្នកនាំពាក្យគណៈបពាជីជនកម្ពុជាលោកសុកអេសានថាគណៈបពាជីជនកម្ពុជាស្វាគមន៍ការរីកគុណការផ្ដោតគណិតនានារបស់អ្នកពាក់ព័ន្ធអ្នកខ្លោមើលការអភិវឌ្ឍសង្គមចង់ឲ្យរដ្ឋាភិបាលអភិវឌ្ឍកោះរុងដោយខ្លួនឯងលោកអ្នកនាងជាទីមេត្រីក្រឡេកមកឯព័ត៌មានតកតងទៅនឹងបញ្ហាដីសម្បទាន99ឆ្នាំនៅលើកោះរុងត្រូវបានគេហាត់ទំព័រអសិសរ័យបានលើកឡើងឲ្យដឹងតាមរយៈអ្នកខ្លោមើលការអភិវឌ្ឍសង្គមនិងជាអ្នកវិភាគឯកទេសលោកកែមលេបង្ហាញទស្សនៈថារដ្ឋាភិបាលគូអភិវឌ្ឍកោះរុងនាមូលដ្ឋានខេត្តព្រះសីហនុឲ្យក្លាយទៅជាទីក្រុងប្រណិតមួយសម្រាប់បម្រើដល់វិស័យទេសចរណ៍ដល់ខ្លួនឯងប្រសើរជាងផ្ដល់សិទ្ធិវិនិយោគដល់ក្រុមហ៊ុនរយៈពេលវែងទៅឲ្យក្រុមហ៊ុន Royal Group ការបង្ហាញទស្សនៈនេះកើតឡើងក្រោយពេលដែលលោកឧបនាយករដ្ឋមន្ត្រីសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានចុះសម្ពោធបើកការដ្ឋានសាងសង់សន្តិការលំដាប់ផ្កាយ5របស់ក្រុមហ៊ុន Royal Group ដែលមានវិវាទដីធ្លីជាមួយនឹងប្រជាពលរដ្ឋនោះនៅលើកោះរុងហើយមិនទាន់មានដំណោះស្រាយឲ្យបានសមរម្យក្រុមអង្គការសង្គមស៊ីវិលនិងអ្នកខ្លាំមើលការអភិវឌ្ឍសង្គមបានរិះគន់រដ្ឋាភិបាលដែលសម្ដែងផ្ដោតដីសម្បទានសេដ្ឋកិច្ចរយៈពេល99ឆ្នាំទៅឲ្យក្រុមហ៊ុន Royal Group របស់អ្នកឧកញ៉ាគិតមេងដែលពួកគេអះអាងថាតំណាងក្រុមហ៊ុននិងអាជ្ញាធរខេត្តមិនទាន់ដោះស្រាយផលប៉ះពាល់លើវិវាទដីធ្លីជូនពលរដ្ឋក្នុងសហគមន៍នេះនៅឡើយគេហាត់ទំព័រអសិសរ័យដដែលនេះបានបញ្ជាក់ឲ្យដឹងតាមរយៈអ្នកខ្លាំមើលការអភិវឌ្ឍសង្គមនិងជាអ្នកវិភាគឯកទេសលោកកែមលេដែលបានចុះស្រាវជ្រាវទៅលើការជួលកោះឬវិនិយោគដីកោះរបស់រដ្ឋាភិបាលជូនក្រុមហ៊ុនមួយចំនួននៃខេត្តព្រះសីហនុប៉ុន្មានសប្តាហ៍កន្លងមកនេះលោកបានចាត់ទុកការផ្ដល់សិទ្ធិវិនិយោគរយៈពេលវែងជូនក្រុមហ៊ុន Royal Group ថាជាសោកនាដកម្មថ្មីមួយទៀតសម្រាប់ការអភិវឌ្ឍហើយមានផលប៉ះពាល់ដល់ការរស់នៅរបស់ប្រជាជនកម្ពុជាអ្នកវិភាគរូបនេះបង្ហាញទស្សនៈមិនគាំទ្រឲ្យរដ្ឋាភិបាលវិនិយោគកោះរុងឲ្យទៅក្រុមហ៊ុនទេប៉ុន្តែគួរតែរដ្ឋាភិបាលធ្វើការអភិវឌ្ឍកោះនេះដោយខ្លួនឯងឲ្យក្លាយទៅជាទីក្រុងប្រណិតដែលអនុញ្ញាតឲ្យប្រជាពលរដ្ឋមានចំណែកដែរនៅលើកោះរុងចូលរួមអភិវឌ្ឍវិស័យទេសចរជាមួយនឹងរដ្ឋាភិបាលប្រសើរជាងផ្ដល់ការវិនិយោគទៅឲ្យក្រុមហ៊ុន Royal Group អភិវឌ្ឍផ្ដាច់មុខលោកកែមលេបន្តថាលោកសោកស្ដាយកោះរុងនេះណាពីព្រោះកោះរុងបើយើងប្រែក្លាយទៅជាខេត្តឬក្រុងប្រណិតថ្មីមួយគឺល្អជាងប្រទេសសិង្ហបុរីទៅទៀតគឺយើងមិនធ្វើតម្រងវិនិយោគជូនក្រុមហ៊ុនដូចនេះទេយើងត្រូវធ្វើសាលាខេត្តឬសាលាខណ្ឌនឹងក្រុងជាដើមហើយយើងត្រូវអភិវឌ្ឍឲ្យមានហេដ្ឋារចនាសម្ព័ន្ធរដ្ឋបាលហើយកម្មសិទ្ធិឯកជនទាំងអស់ជំរុញឲ្យប្រជាពលរដ្ឋចូលរួមអភិវឌ្ឍវិញគឺនឹងខ្លាយទៅជាទីក្រុងប្រណិតល្អជាងក្រុមហ៊ុនក្រុមហ៊ុនខ្លះធ្វើនំអត់មិនសាយទេគឺបានជួលបន្តទៅឲ្យក្រុមហ៊ុនផ្សេងៗមានដូចជាជួលឲ្យក្រុមហ៊ុន Hollywood ដោយករណីនៅភូមិសុកសានជាដើមលោកកែមលីដែលបានចុះសិក្សាពីផលប៉ះពាល់លើវិវាទដីធ្លីរវាងប្រជាពលរដ្ឋចំនួន4ភូមិនៅលើកោះរុងជាមួយនឹងក្រុមហ៊ុន Royal Group ក៏បានរិះគន់រដ្ឋាភិបាលថាមិនទាន់ជួយរកដំណោះស្រាយលើផលប៉ះពាល់នៃវិវាទដីធ្លីជាមួយនឹងប្រជាពលរដ្ឋដែលរងផលប៉ះពាល់ពីគម្រោងអភិវឌ្ឍកោះរុងជូនពលរដ្ឋឲ្យរួចរាល់ជាមុនទេប៉ុន្តែបើជាបានផ្ដល់សិទ្ធិជូនក្រុមហ៊ុនអាចបើកការដ្ឋានសង់សន្តិការលំដាប់ផ្កាយ5ឬប្រើគ្រឿងចាក់ឈូឆាយអនុវត្តគម្រោងរបស់ក្រុមហ៊ុនដែលបានបំផ្លាញផលដំណាំរបស់ប្រជាពលរដ្ឋទៅវិញលោកកែមលេបន្ថែមថាលោកមើលឃើញសំណើរបស់ក្រសួងដែនដីសំណើរបស់ទីស្តីការគណៈរដ្ឋមន្ត្រីនិងចំណើរបស់សម្ដេចហ៊ុនសែនជាដើមតម្រូវឲ្យជ្រៀតដេកតាមគោលនយោបាយស្បែកខ្លាជូនពលរដ្ឋនៅលើកោះរុងក៏មិនឃើញអាជ្ញាធរមិនអនុវត្តតាមដែរហើយបានផ្ដល់សិទ្ធឲ្យក្រុមហ៊ុនដែលតម្រូវឲ្យពលរដ្ឋទៅសុំសិទ្ធអភិវឌ្ឍផ្សេងពីក្រុមហ៊ុនលោកកថាវិធីសោននីតិកម្មមួយទៀតសម្រាប់ពលរដ្ឋកម្ពុជាការដ្ឋានសង់សន្តិការលំដាប់ផ្កាយ5របស់ក្រុមហ៊ុន Royal Group នៅលើកោះរុងដែលលោកឧបនាយករដ្ឋមន្ត្រីសខេងអញ្ជើញសម្ពោធបើកការដ្ឋានកាលពីថ្ងៃទី12ខែធ្នូត្រូវបានមន្ត្រីស្ថាប័នពាក់ព័ន្ធមួយចំនួននៃខេត្តព្រះសីហនុអះអាងថាក្រុមហ៊ុន Royal Group មិនទាន់ទទួលបានច្បាប់អនុញ្ញាតសង់សង់ត្រឹមត្រូវពីស្ថាប័នជំនាញនោះទេតែទន្ទឹមនឹងបញ្ហានេះប្រជាពលរដ្ឋដែលរងផលប៉ះពាល់ពីគម្រោងអភិវឌ្ឍរបស់ក្រុមហ៊ុន Royal Group អភិវឌ្ឍកោះរុងក៏បានអះអាងថាកត្រត្រឹមថ្ងៃទី18ខែធ្នូដីចំការដំណាំរបស់ពួកគាត់ដែលត្រូវក្រុមហ៊ុននេះប្រើគ្រឿងចាក់ឈូឆាយនៅសងសំណងរឿងមុំនៅលើដីចំការរបស់ពួកគាត់មិនមានអាជ្ញាធរជួយដោះស្រាយសំណងជូនពួកគាត់ទេជាងនេះទៀតក្រុមប្រជាពលរដ្ឋដែលរងផលប៉ះពាល់ពីគម្រោងអភិវឌ្ឍរបស់ក្រុមហ៊ុន Royal Group ក៏បានទទូចដល់លោកសខេង
ជាពិសេសលោកនាយរដ្ឋមន្ត្រីហ៊ុនសែនជួយអន្តរាគមន៍ឲ្យអាជ្ញាធរនិងក្រុមហ៊ុននេះអនុវត្តគោលនយោបាយស្បែកខ្លាឬកាត់ឈឿនដីលំនៅឋាននិងដីចំការដំណាំជូនពលរដ្ឋឲ្យមានប្រសិទ្ធភាពផ្ដាំពីបញ្ហានេះដំណាងពលរដ្ឋមានទំនាស់ដីធ្លីនៅលើកោះរុងបានទទួលដល់លោកសខេងនិងប្រមុខដឹកនាំជួយជំរុញឲ្យក្រុមហ៊ុនរយ៉ាក្រុប ត្រូវអនុវត្តគម្រោងអភិវឌ្ឍកោះរុងតាមរូបមន្តស្បែកខ្លាដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានដាក់ឲ្យអនុវត្តឲ្យមានប្រសិទ្ធភាពត្រង់ចំណុចនេះលោកកែមលែងអ្នកវិភាគឯករាជ្យនិងខ្លមមើលការអភិវឌ្ឍសង្គមបានរីកគុណរដ្ឋាភិបាលនិងស្ថាប័នពាក់ព័ន្ធដែលបានផ្ដល់សិទ្ធិវិនិយោគជូនក្រុមហ៊ុនរយ៉ាលក្រុបអភិវឌ្ឍកោះរុងដោយមិនទាន់ដោះស្រាយផលប៉ះពាល់ពីគម្រោងអភិវឌ្ឍជូនប្រជាពលរដ្ឋឲ
Knor yap pay kai supra bunchnam, Nelup tay day tum hom sarop chim peepon hai ta. Tat tan tan nang panyahani lo sok sok kom pratin on kai srachi chit kampuchi hakata si and ro, saka kat prasehanu, kori kon sakama peep prak rin chat naka dak peep dung prachi poro, takan to laka bakrom hon royal group, the lo poro, mintum not day three peekum ro api water bakrom hon. Montre submenu, that tam clomer vivini, tam pitam ring mo. Ban chắc tốt sẽ cầm một hiệp áp hiệp vào bọc cụm hồn rồi giao cụm thế. Ban anh nói với tôi bị có nên dụng bài bài khác đại bộ mục đất nóm đã ở cụm hồn nâng cụm ca nghi rồi thả phía ban cho pin đất đó xảy. Lột sốc sự không thay thế. Mình chẳng tốt cùng rộng áp hiệp vào bọc cụm hồn rồi giao cụm nửa tế. Bọn tế sẽ ở cụm hồn này trái đó xảy phát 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 lưu tùm nọt đầy trị đại ca chính bị cụm rộng rồi bọc cụm hồn ở bàn xong rộng chỉ mùi nâng bố rốt chỉ môn sần. NGO Press Trade, Chumroy Ayatol, some torches at Tiranak, Karne, Luk, Rukumnu, Stray, Le Akibodin, Lonanin, Chitimetre, Nimokai Paramin, Tatan, and Panya, Rukumnu, Stray, De Patachumro, Chumra, Lurch, and Chiang Akibodin, Dasalari, Tanit, Phnom Penh, Ban Lukchow, Trebanke, Hatumpo, some Lene, Projeta Patai, VOD, Banchopsa, Edang Tang, Onka, Men, Rotapi Bachum, Nun, Pram, Bond, Twerka, Lestois, Stray, Chumroy, Aurotapi, Bapicharna, Alsalari, Tanit, Phnom Penh, some torches at Tiranak, Karne, Stabani, Luk, Rukumnu, Stray, De Patnil, Chunchiang, Akibodin, Kalpin, Yotanit, Apramukai, Tnuch, and Pipot, Apram, Onka, and Nuru, Min,
សិក្ដីថ្លែងការណ៍រួមរបស់អង្គការទាំងនោះដែលទទួលបាននៅថ្ងៃអាទិត្យនេះបង្ហាញការសោកស្ដាយចំពោះសាលារដ្ឋាភិបាលភ្នំពេញដែលបានលុបចោលរូបគំនូរស្ត្រីដេប៉ានៅលើជញ្ជាំងអគារបូឌីងដែលអះអាងថារូបនោះបង្ហាញពីតួនាទីនៃការរួមចំណែករបស់ស្ត្រីនៃការកសាងសង្គមកម្ពុជាក្រោយពេលសង្គ្រាមរ៉ាំរ៉ៃកន្លងផុតទៅសិក្ដីថ្លែងការណ៍ក៏ចម្រាញ់ទៅរីរដ្ឋាភិបាលពីនិតនិងពិចារណាឲ្យសាលារដ្ឋាភិបាលភ្នំពេញ សុំទោសជាសាធារណៈលើករណីនេះដើម្បីកុំឲ្យប៉ះពាល់ដល់រដ្ឋាភិបាលក្នុងការបង្កើនការវិនិយោគលើសមភាពយេនឌ័ររដ្ឋាភិបាលពិនិត្យនិងពិចារណាឡើងវិញចំពោះចំណាត់ការរបស់សាលារដ្ឋាភិបាលភ្នំពេញដោយធ្វើការសុំទោសជាសាធារណៈចំពោះការលុបរូបគំនូរនេះចោលដែលធ្វើឲ្យប៉ះពាល់ដល់ការខិតខំប្រឹងប្រែងរបស់ប្រមុខរដ្ឋាភិបាលកម្ពុជាក្នុងការបដិញ្ញាចិត្តបង្កើនការវិនិយោគលើសមភាព និងបន្តការលើកកម្ពស់ការចូលរួមរបស់ស្ត្រីក្នុងវិស័យសេដ្ឋកិច្ចនិងភាពជាអ្នកដឹកនាំក្នុងការស្ដាប់យោបល់របស់រាទោះយ៉ាងណាលោកឡុងឌីម៉ង់ធ្លាប់លើកឡើងថាសាលារដ្ឋាភិបាលមិនអនុញ្ញាតឲ្យមានរូបគំនូរបែបនេះជាដាច់ខាតដោយអះអាងប៉ះពាល់ដល់សិទ្ធិភាពរដ្ឋាភិបាលភ្នំពេញកាលពីថ្ងៃទី12ខែធ្នូឆ្នាំ2015នៅលើប្រព័ន្ធសង្គម Instagram ជនបរទេសម្នាក់ឈ្មោះដេវីតឈូបានសរសេរថារូបគំនូរនោះជារូបស្ត្រីម្នាក់ដែលរស់នៅអគារបូឌីងដែលតែងតែដេកអំបោះនៅផ្ទះលោកបន្តថាការគូររូបស្ត្រីនោះដោយមានការសុំអនុញ្ញាតពីស្ត្រីរូបនោះដើម្បីគូរនៅលើជញ្ជាំងអគាររបស់លោកស្រីគូរបញ្ជាក់ថាកាលពីថ្ងៃទី16ខែធ្នូឆ្នាំ2015សាលារដ្ឋាភិបាលភ្នំពេញបានលុបរូបគំនូរស្ត្រីដេប៉ានៅលើជញ្ជាំងអគារបូឌីងដែលគូរដោយជនជាតិអាមេរិកក្រោយពីលុបភ្លាម ក្រុមអ្នកលេងហ្វេសប៊ុកបានរីកគន់សាលារដ្ឋាភិបាលភ្នំពេញលើការលុបរូបគំនូរនោះផងដែរប្រេសិតអាមេរិកអំពាវនាវឲ្យថៃវិលមកគ្រប់គ្រងស៊ីវិលវិញព័ត៌មានអន្តរជាតិមួយទៀតពីគេហទំព័រភ្នំពេញប៉បានចុះផ្សាយដូចថាប្រេសិតកំពូលអាមេរិកដើម្បីកិច្ចការអាស៊ីបូព៌ាបានបន្សល់ទុកនៅស្នាមរបស់ក្នុងបេះដូងរបស់ពលរដ្ឋថៃបន្ទាប់ពីដំណើរទស្សនកិច្ចពីខែមករារបស់លោកបានជម្រាបនាយរដ្ឋមន្ត្រីថៃលោកប្រយុទ្ធចន្ទ
Pin lên nệ tình nạn tâm nông nâng cao miên, lưu tra tại miên cao vơ tra lọc mộc vĩnh đòi chốt cháy nệ lực thiết bà chế thấp bà tay. Xong đây rồi bà ổ bà kà rầy rộng rộn mần trái cao bà tế ảm rết cho tụ bần tốt kích ca nghĩa ảnh sĩ bộ phiên nâng Pacific, lục đàn nhìn nhờ rô giá. Cao miên lao bần tòa phim mần ổ sinh chế tình nạp bà chá ảm rết cầm phung cao ảnh láng, khăn ông chùm nòm cớm nẹ chỉ nình giống khăn khá là thay. Kế hạ tùm bò, phần ông bình bò đất ai ní bà bằng hai ở đằng bằng thaym tiết tàm rời dạ khăn ông xa nè sật cả sài rùm bằng tòa bì chùm nộp xoan tình nì dư tật xa thay Amrích. Lộc rô giá bàn tự tù thá Amrích tự tù sqoa phèn tiết bằng hai plơ rồi bò rò thạp bì bà ní tại các lợi thịp bà chìa thập bà tay. Bằng tay kế xa hạ bà thật bạc kà bình bằng tốc nâng vơ vinh lưu tra tài chìa rò thạp bì bà xì vơ nâng bà chìa thập bà tay. Lộc rô giá Amrích miên bom nón trong sda trong nón tùm nẹ tùm nón bình lên chùm mùi nâng thái nơi bé protenis sda rô thạp bị bà bà chìa thập bà tay nâng đất nón đòi xì vớt làng bình nụ. Lộc bà nì dây thá Lộc miên ọc các chai rùm lê chùm mùi nâng lộ ổ đông xình này bà giốt nơi phân nay chạy lẹ khá khá tệ tồn tình nâng cùng vớt rồi bỏ dưỡng. Lộc cậu bác sạp ca bì bò rà nì rồi bỏ quát ông bì sạch thà nập hiệp phai nà ca chú bố tờ rô Đói dư chất tục đá, đó là dây dùng đòi chùm nước chùm mùi nâng lộ ổ đông xe này bà giốt cao bị thay bột đại. Nếu không ông lòng tu sản kê rồi bỏ lộ rô giá, nếu không khai mạc cả ra, lộc bạn ông bì vấn đề ở miền đồng nà ca nè dô bác từ lùng từ lý. Nếu không bà tế thấy cao bì thua cao bị phía xa chùm mùi nâng mần trái rô thạp bị bà tàng bì nè, nâng nè dô rô mần trái đại kê bằng đền chinh bì ông nát kì lộ sài dinh lạc xin ở bà trả. Quát bằng chinh cầm hông nợ bệ còn nền dễ thà cả bó chân mưa rồi bọc cửa xa mạng chất sắp hiếp tăng tăng đòi dù thiếc đồng bày cho bà căn lộ sẽ dính lạ nếu chung bố mục tổ lạc cá ai trở bàn kề mơ khơn thác chỉ riêng nền dù bái. Đại bè nước ốp bạc nền dù rộng mần trái cao bà tên lục đốn bà mụt vì náy bà bì bò rà nền thác chỉ rộng bố nền khung bè đông rồi bọc bố rõ thầy. Lộ rù dèo bà nền dễ thà lộ chai rùm lết dịch đầy sẵn khống đầy tục sóc, nâng công bó nha nha tiệm toàn tình nâng sản phẩm nâng khổng bà tế thái nâng cổ rụp kích xa hạ bà tế bạch ca ảm rệt thái chi môi nâng lộ ổ đông xe náy bà giốt nơi ai kà rìa lại rô tháp bị bà. Lô nha nha chi tìm mẹ trái bò rà miên sân khám rồi bò cỡng ca nghe nha khuyên nơi bê ni bà mặt đó tiết bình chọc hời. Nha khuyên rô xa mà rìa xâm thả ông nô côn dàn chê chê chung bù lô nha nha đại bàn tù xin nha cắm vị thi ní tăng bị đàm rồi hộ đó tiết bình chọc. Xô mô côn xóm cổ rụp liền.